បាទនេះក្រុមការងាររាប់មន់ស្គួយចំនួន300កូនបាទស្គួយសុទ្ធបាទ300កូននេះគឺរាប់នៅត្រង់ទី1បាទចំនួន300កូនអញ្ចឹងត្រៀមផ្ញើទៅខាងត្បូងឃ្មុំទីរួមខេត្តត្បូងឃ្មុំចំនួន300កូនស្គួយសុទ្ធបាទរាប់5ដបហ៎មក20ដងបាទនេះចាប់ដាំរាប់បន្តបន្តបាទនេះស្គួយសុទ្ធណារៀបចំចេញឈុតត្រង់នេះមួយដាក់មកត្រង់នេះនេះត្រង់នេះមួយទៀតត្រង់នេះប្រហែលជា200មាន់ហើយជាគ្រប់300ស្គួយសុទ្ធនេះក៏ត្រូវរៀបចំហ្នឹងមកគ្រប់ហ្នឹងរៀបចំស្គួយសុទ្ធណាបាទ